ៅដើរលេងនៅប្រទេសវៀតណាមទីក្រុងដាណាងនិងហ៊ុយអានរហូតដល់4ថ្ងៃជាមួយនឹងការហ្វ្រីជីកធ្រក់ខ្សែកាបដ៏វែងហ្វ្រីជាមួយសបតជីទូកជើទៅកំសាន្តនៅស្ពានបាត់ដៃសួនកាឆ្នេរសមុទ្រស្ពាននាគវិថីស្នេហានិងកន្លែងល្បីៗជាច្រើនផ្សេងទៀតនៅប្រទេសវៀតណាមចំណាយលុយតិចខ្លាំងមែនតែនតែ399ដុល្លារទេដោយយើងទទួលបានបទពិសោធន៍ជាមួយនឹងការជីកធ្រក់ខ្សែកាបដ៏វែងដែលមានប្រវែងរហូតដល់5800ម៉ែត្រដើម្បីឡើងទៅកំពូលភ្នំជាមួយនឹងការគយគន់ទេសភាពដ៏ស្រស់ត្រកាលនិងយើងមានទៅកំសាន្តនៅស្ពានបាត់ដែកដ៏ល្បីសួនផ្កានៅលើភ្នំបាណាអាគារបែបបារាំងហើយយើងក៏មានទៅកំសាន្តនៅ Fantasy Park ដែលជាតំបន់ទេសចរដ៏ល្បីនិងទាក់ទាញខ្លាំងមែនតែនប្រចាំនៅទីក្រុងដាណាងនឹងហ្មងយើងមានការកំសាន្តនៅស្ពាននាគវិថីស្នេហាឆ្នេរសមុទ្រនៃទីក្រុងដាណាងព្រះវិហារឡានអឹងដែលល្បីប្រចាំតំបន់ទទួលយកភាពរីករាយនិងបទពិសោធន៍ជាមួយនឹងការជិះទូកកញ្ជើនិងមានការជិះឡានអាគុយកំសាន្តនៅទីក្រុងហ៊ុយអានថែមទៀតផងដែលមានការទស្សនាចង្ទៀងគោមនៅតាមដងផ្លូវស្ពានជប៉ុនដែលមាននៅក្នុងកដាសប្រាក់20,000ដងផ្ទះបុរាណនៅតាមដងទន្លេនិងកន្លែងកំសាន្តល្បីជាច្រើនដែលទាក់ទាញខ្លាំងមែនទែនជាមួយនឹងការញ៉ាំអាហារឆ្ងាញ់ឆ្ងាញ់ហើយយើងក៏មានហ្វ្រីនៅអាហារបែប Buffet BBQ សាច់អាំងគ្រឿងសមុទ្រមានទាំងបកងនៀកស្រាក្រហមជូនពុកម៉ែបងប្អូនទាំងអស់គ្នាអុយនិយាយទៅគឺការញ៉ាំពិសេសខ្លាំងមែនទែនហ្មងជាមួយនឹងការស្នាក់នៅសន្តាគារលំដាប់ផ្កាយជើងហោះហើរល្អអមជាមួយនឹងតួលីដឺពីខ្មែរយើងទៅដែលមានបទពិសោធន៍ច្រើនឆ្នាំនិងច្បាស់លាស់ក្នុងការ Take Care ពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ព័ត៌មានលម្អិតសូមទំនាក់ទំនងមកកាន់ Page Facebook STB ឬក៏លេខទូរស័ព្ទដែលមាននៅលើខាងលើបានជួបជាមួយនាងខ្ញុំលក្ខណៈនៅវីដេអូក្រោយទៀតបាយបាយ